ក្រុមបង្គោលនៃក្លឹបប៉ាហាំង FA លោកដុល្លារសេឡេសបានថ្លែងថាលោកចង់ឃើញកូនក្រុមរបស់លោកគឺកីឡាករកម្ពុជាច័ន្ទវឌ្ឍនាការដែលបានចុះកិច្ចសន្យាកាលពីប៉ុន្មានខែមុនបង្ហាញទម្រង់លេងឲ្យកាន់តែល្អបន្ថែមទៀតលោកថ្លែងដូច្នេះបន្ទាប់ពីកីឡាករកំពូលខ្សែប្រយុទ្ធកម្ពុជារូបនេះមិនទាន់បានរកគ្រាប់បាល់ឲ្យក្លឹប ដោយការនៅកម្ពុជាទន្ទឹមគ្នានឹងនោះផងដែរកីឡាករកំពូលខ្សែប្រយុទ្ធកណ្ដាលច័ន្ទវឌ្ឍនាការបានឆ្លើយតបថាខ្លួននឹងប្រឹងប្រែងប្តេជ្ញាចិត្តដើម្បីជួយក្រុមក្នុងការទទួលបានលទ្ធផលល្អនៅប្រកួតបន្ទាប់ខណៈដែលប្រកួតបន្ទាប់ក្លឹប Pahang FA នឹងត្រូវជួបជាមួយនឹងក្លឹបលំដាប់កំពូលនៃប្រទេសម៉ាឡេស៊ីនិងកំពុងតែនាំមុខនៅក្នុង Tarang League Kampul Malaysia នោះ គឺ Johor Darul Azim ក្នុង ព្រឹត្តិការណ៍នៃពានរង្វាន់ FA Cup គូបញ្ជាក់ដែរថានៅប្រកួតទី 1 ក្លឹបទាំងពីរបានត្រឹមតែលទ្ធផល 0 ទល់នឹង 0 ខណៈដែលការប្រកួតបានធ្វើឡើងនៅទឹកដីនៃក្លឹប Pahang ប្រកួតជើងទី 2 នឹងត្រូវចាប់ផ្ដើមនៅថ្ងៃស្អែក វេលាម៉ោង 8 ម៉ោងនៅកម្ពុជាដែលក្លឹប Pahang របស់កីឡាករច័ន្ទវឌ្ឍនាការត្រូវធ្វើដំណើរទៅកាន់ទឹកដីនៃក្លឹប Johor Darul Azim គូបញ្ជាក់ដែរថាកីឡាករច័ន្ទវឌ្ឍនាការមកទល់នឹងពេលនេះបានបង្ហាញខ្លួនឲ្យជាផ្លូវការឲ្យក្លឹប Pahang បាន 6 ប្រកួតគិតជានីតិបានដល់ទៅ 488 នីតិ កីឡាករកំពូលខ្សែប្រយុទ្ធរូបនេះមិនទាន់បានសុទ្ធបញ្ចូលទីមួយគ្រាប់នៅឡើយទេខណៈដែល 6 ប្រកួតកន្លងមកគេបានអាស៊ីសឲ្យមិត្តរួមក្រុមទាត់បញ្ចូលទីបានមួយគ្រាប់